ក្រសួងសុខាភិបាលចូលដំណើរស្ដីពីការហាមឃាត់ការចាយចាយឬការលក់ផលិតផលគ្រឿងសម្អាង MAK M គ្មានលេខប្រវេតពីក្រសួងសុខាភិបាលក្រសួងសុខាភិបាលនៃប្រារិទ្ធិរាជ្យកម្ពុជាសូមជំរាបជូនដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថាយោងតាមការពិនិត្យឃើញនៅបណ្ដាញសង្គម Facebook មានក ਨੇ ណីឈ្មោះ Benjamin Champong Cambodia កំពុងផ្សព្វផ្សាយលក់ផលិតផលគ្រឿងសម្អាងឈ្មោះ1 MKM Serum Vitamin 24K 2 MKM Vitamin Night Cream 3 MKM San Protek គ្មានលេខប្រវេតពីក្រសួងសុខាភិបាលកត់ត្រឹមថ្ងៃទី22ខែមីនាឆ្នាំ2022អនុលោមតាមច្បាប់ស្តីពីការគ្រប់គ្រងអវសននិងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីការគ្រប់គ្រងអវសនតម្រូវឲ្យរាល់ការចរាចរណ៍ផលិតផលគ្រឿងសម្អាងក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវមានលេខប្រវេតពីក្រសួងសុខាភិបាល ដូចនេះសូមប្រជាពរដ្ឋមននឹងតែងផលិតផលគ្រឿងសំអាងគ្រប់ប្រភេទសូមពិនិត្យមើលលັດតបានប្រវេតដែលមានបတ်លឺសម្បកវេកចប់ហើយលັດតបានដែលត្រឹមត្រូវគឺមាន2ផ្នែក1ផ្នែកខាងលើមានឈ្មោះឬស្ថានអហាររ័ននីហារ័ន2ផ្នែកខាងក្រោមមានលេខប្រវេតដូចមានគំរូភ្ជាប់ជាមួយក្រសួងសុខាភិបាលសូមជំរាបជូនបងប្អូនប្រជាពរដ្ឋទាំងអស់ ឈប់ជឿការផ្សព្វផ្សាយផលិតផលលក់គ្រឿងសម្អាងគ្មានលេខប្រវេសខាងលើជាបន្តទៀតនឹងឈប់ប្រើប្រាស់ផលិតផលនេះព្រោះផលិតផលនេះมันអាចធានាបាននូវគុណភាពនិងអាចធ្វើឲ្យប៉ះពាល់សុខភាពរបស់អ្នកប្រើប្រាស់ទៀតផងដូច្នេះម្ចាស់គណនីបណ្ដាញសង្គម Facebook ខាងលើនឹងជូនពាក្យបដិសេធទៀតត្រូវបញ្ឈប់ការនាំចូលចែកចាយឬផ្សព្វផ្សាយលក់ផលិតផលគ្រឿងសម្អាងដែលគ្មានលេខប្រវេសខាងលើជាបន្តបន្ទាប់ ក្រសួងសាខាភិបាលនឹងមានវិធានការតឹងរ៉ឹងទៅតាមផ្លូវច្បាប់ចំពោះម្ចាស់កណេយខាងលើនិងជនពែពន់ទាំងឡាយណាដែលនាំចូលចៃចាយឬផ្សព្វផ្សាយលក់ផលិតផលគ្រឿងសំអាងដែលគ្មានលេខប្រវេតខាងលើទៅតាមច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីការគ្រប់គ្រងឱសថជាធរមាន ក្នុងករណីបងប្អូនប្រជាពលរដ្ឋបានជួបប្រទះឃើញជនណាកំពុងចាយចាយឬលួចគ្រឿងសម្អាងគ្មានលេខប្រវត្តិខាងលើសូមបងប្អូនប្រញាប់ផ្តល់ព័ត៌មានឬត្រូវការព័ត៌មានបន្ថែមពីនាយកដ្ឋានអវសត់ចំណីអាហារប៉ារិការពេទ្យនិងគ្រឿងសម្អាងសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 355 161 012 9004 385